នៅក្នុងភាគមុនបងប្អូននារីមួយចំនួនដែលគាត់បានស្ដាប់វីដេអូរបស់ខ្ញុំលក្ខខណ្ឌរបស់គាត់ប្រហែលជាមិនអំណោយផលលើរឿងទុកចិត្តលើខ្លួនឯងនោះទេដោយសារតែសពថ្ងៃគាត់រស់នៅក្រោមការផ្គត់ផ្គង់របស់ស្វាមីគាត់ទាំងស្រុងហើយថែមទាំងមានកូនតូច2ឬក៏3នាក់នៅក្នុងបន្ទុកថែមទៀតផងអញ្ចឹងសួរថាបើអត់ពីស្វាមីគាត់ទៅឲ្យគាត់រស់មិនកើតតាមពិតបងប្អូននារីអាចបង្កើតទំនុកចិត្តលើខ្លួនឯងបានដោយចាប់ផ្ដើមបង្កើនសមត្ថភាពខ្លួនឯងតាមរយៈការរកចំណូលដោយខ្លួនឯងមានវិធីច្រើនណាស់ឲ្យតែយើងចង់រកបើបងមានកូនតូចមិនអាចចេញទៅធ្វើការខាងក្រៅបានបងអាចលក់អនឡាញក៏បានឬក៏បងមានដើមទុនតិចហើយខ្លាចខាតទុនបងមិនចង់ចំណាយដើមទុនក្នុងការចាប់ផ្ដើមអាជីវកម្មខ្លួនឯងបងអាចរៀនផលិតវីដេអូដូចដែលខ្ញុំកំពុងតែធ្វើនេះទៅតាមជំនាញរបស់បងរៀងខ្លួនដូចជាការធ្វើម្ហូបរបៀបក្នុងការរៀបចំផ្ទះការដាំដំណាំការចិញ្ចឹមសត្វសកម្មភាពរបស់កូនជាដើមរបៀបធ្វើគេមានបង្រៀនច្រើនណាស់នៅលើ YouTube ប៉ុន្តែបងកុំប្រញាប់ចង់បានផលធ្វើអ្វីក៏ដោយវាទាមទារពេលវេលាដាក់ចិត្តធ្វើវាហើយរៀនអត់ធ្មត់ចំពោះស្វាមីឬដៃគូយើងក៏ដូចគ្នាយើងកុំតាមមើលគាត់ថាយើងបដូរហើយចាំមើលកាលណាគាត់បដូរបញ្ឈប់ការរងចាំប៉ុន្តែត្រូវបន្ថែមការអត់ធ្មត់ដូចឃ្លាមួយក្នុងរឿងសាមកុកគេនិយាយថាចង់ធ្វើកិច្ចការធំត្រូវចេះអត់ធ្មត់នៅរឿងដែលមនុស្សធម្មតាធ្វើមិនបានទើបអាចសម្រេចកិច្ចការធំបានរៀនភាសាឬរៀនជំនាញថ្មីបន្ថែមដើម្បីបង្កើនភាពជឿជាក់បង្កើនសមត្ថភាពឲ្យខ្លួនឯងមាននរណាគេហ៊ានមើលងាយមនុស្សខ្លាំងនោះទេគេមើលងាយតែមនុស្សទុនជ្រាយប៉ុណ្ណោះស្ដាប់ podcast អប់រំរាល់ថ្ងៃដើម្បីពង្រឹងនិងអភិវឌ្ឍផ្លូវចិត្តឈប់មើលរឿងភាគតទៅទៀតទៅខាតពេលណាស់ឬក៏យូរមើលម្ដងអីទៅបានហើយដើម្បីលំហែខួរក្បាលបើយើងច្បាស់លាស់ជាមួយខ្លួនឯងកុំថាឡើយប្តីឬក៏សត្រូវរបស់យើងសូម្បីតែខ្មោចអមនុស្សក៏ខ្លាចយើងដែរខ្មោចវាចូលធ្វើបាបបានតែមនុស្សទុនជ្រាយមិនជឿលើខ្លួនឯងជឿលើរបស់ក្រៅខ្លួនប៉ុណ្ណោះឈប់សេពឈប់ក្រាម៉ាតែត្រូវរកវិធីជួយខ្លួនឯងពង្រឹងខ្លួនឯងទាំងសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តឲ្យរឹងមាំហើយតាន់ដូចជាស៊ីម៉ងកុំឆ្លើយថាមិនដឹងមិនចេះគេមានបង្រៀនច្រើនណាស់ឲ្យតែយើងចង់គ្មានអ្វីដែលយើងធ្វើមិនបាននោះទេគេធ្វើបានយើងក៏ធ្វើបានដូចគ្នាតាមពិតបុរសក៏ចេះទុនខ្សោយចេះរងសម្ពាធចេះហត់នឿយដែរគាត់ក៏ត្រូវការកម្លាំងចិត្តត្រូវការការពិភាក្សាជាមួយមនុស្សដែលអាចយល់ពីគាត់មិនមែនមនុស្សដែលចាំតែរករឿងគាត់ធ្វើឲ្យគាត់ធុញបន្ថែមនោះទេបើនៅក្នុងផ្ទះមាននារីរឹងមាំមានភាពកក់ក្ដៅពូកែយល់ចិត្តពូកែដោះស្រាយបញ្ហាពូកែលើកទឹកចិត្តគ្មានបុរសណាចង់ចេញទៅខាងក្រៅនោះទេរបស់ថ្មីរបស់ស្អាតអាចទាក់ទាញចិត្តបានតែមួយគ្រាប៉ុណ្ណោះប៉ុន្តែរបស់ល្អដែលមានភាពធន់រឹងមាំយូរអង្វែងទើបជាទីប្រាថ្នារបស់មនុស្សគ្រប់គ្នាមានបុរសណាដែលបានជួបរបស់ថ្មីរបស់ស្អាតហើយមិនជាប់ចិត្តចង់ស្គាល់ចង់ដឹងនោះទេប្រៀបធៀបបុរសទៅនឹងសត្វកន្លងគឺមិនខុសនោះទេហើយស្ត្រីគឺប្រៀបដូចជាផ្កាធម្មជាតិរបស់សត្វកន្លងមិនចូលចិត្តឲ្យគេតាមចាប់នោះទេតែចូលចិត្តសេរីភាពហើយវានឹងទៅរកទីណាដែលមានផ្កាច្រើនបើយើងចង់ចាប់កន្លងត្រូវសាងសង់សួនច្បារឲ្យស្អាតនិងទាក់ទាញឲ្យច្រើនបែបច្រើនយ៉ាងចម្រុះឲ្យខ្លួនឯងតាមរយៈការបន្ថែមជំនាញបន្ថែមចំណេះកុំដេញតាមចាប់កន្លងទៀតមិនត្រឹមតែចាប់មិនបានហើយហត់ទៅទេទៀតផងគិតអ្វីល្អធ្វើរឿងល្អមានប្រយោជន៍ដល់ខ្លួនឯងនិងគ្រួសារនេះជារបៀបសាងសង់សួនផ្កាឲ្យខ្លួនឯងបើយើងយល់ពីធម្មជាតិបានច្រើននោះយើងនឹងមិនសូវឈឺចាប់នោះទេណាស់តែយើងចេះតែចង់មិនច្រាស់ធម្មជាតិចង់គ្រប់គ្រងធម្មជាតិទើបចេះតែកោតទុកហើយតាំងស្រែកថាមកកជីវិតនេះក៏បាក់ម៉េះកម្មម៉េះរកក្តីសុខដូចគេមិនបានអញ្ចឹងខ្ញុំរៀបរាប់និងបង្ហាញវិធីផ្សេងឡើងមកព្រោះតែចង់ជួយឲ្យបងប្អូននារីយើងចេះរឹងមាំហើយចេះរកវិធីជួយខ្លួនឯងដើម្បីសម្រាលក្តីទុក្ខដោយខ្លួនឯងប៉ុណ្ណោះដោយសារតែឃើញបងប្អូននារីយើងគាត់ចែករំលែកពីការឈឺចាប់ច្រើនមែនតើនៅក្នុងក្រុមរបស់ម៉ាក់ហើយខ្ញុំធ្លាប់ឆ្លងកាត់អារម្មណ៍ទាំងអស់ហ្នឹងដែរប៉ុន្តែខ្ញុំអត់ដឹងថាទៅខមមិនប្រាប់គាត់មិនដើម្បីឲ្យគាត់យល់អញ្ចឹងខ្ញុំក៏ផលិតជាវីដេអូឡើងកែងលោពួកគាត់បានស្ដាប់ទៅគាត់រកឃើញវិធីក្នុងការជួយខ្លួនឯងដូចជាខ្ញុំអញ្ចឹងដែរប៉ុន្តែការសម្រេចចិត្តនៅលើបងប្អូនទាំងអស់គ្នាដដែលគ្មានអ្នកណាអាចជួយយើងបានក្រៅពីយើងចង់ជួយខ្លួនឯងនោះទេជាចុងក្រោយកុំភ្លេចចុច like ឲ្យម្នាក់មួយផងបើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍ក្នុងការជួយផ្លាស់ប្ដូរខ្លួនឯង follow page និង subscribe channel ម្នាក់មួយផងបើបងប្អូនចង់ស្ដាប់ខ្ញុំបន្តទៀត